សហរដ្ឋអាមេរិកប្រុងជើងការត្រៀមទប់ទល់នឹងព្យុះកំបុតត្បូងដ៏កាចសាហាវមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលអូស្ត្រាលៀនសិនធើហ្វ័រអេឌ្យូខេសិនការិយាល័យរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងទីក្រុងវ៉ាស៊ីនតោនត្រូវបិទទ្វារនៅថ្ងៃអង្គារទី8ខែសីហាដោយសារព្យុះកាន់តែខិតជិតមកដល់ ខណៈប្រជាជននៅទូទាំងភាគខាងកើតសហរដ្ឋអាមេរិកត្រូវបានព្រមានអំពីខ្យល់ព្យុះកម្រិតត្បូងយ៉ាងកាចសាហាវនិងការធ្លាក់ទឹកកកទៀតផងសេវាអាកាសធាតុជាតិ NWS បានព្រមានថាមនុស្សជាង 25,000នាក់កំពុងរស់នៅក្នុងតំបន់ចាប់ពីរដ្ឋអាឡាបាម៉ាទៅរដ្ឋញូវយ៉កជាកន្លែងដែលមានហានិភ័យខ្ពស់នៃព្យុះកម្រិតត្បូង NWS និយាយថាហានិភ័យធំបំផុតគឺនៅតំបន់ពាក់កណ្ដាលអាត្លង់ទិចរួមទាំងទីក្រុងវ៉ាស៊ីនតោនDC ផងដែរកន្លែងខ្លះអាចជួបប្រទះខ្យល់បក់ក្នុងល្បឿនមួយរយម្ភៃគីឡូម៉ែត្រក្នុងមួយម៉ោងហើយនឹងមានធ្លាក់ទឹកកកដែលមានទំហំធំជាងបាល់កូនគោលទៅទៀតទន្ទឹមនឹងនោះយោងតាមគេហទំព័រតាមដាន Power Outtake US បានឲ្យដឹងថាអតិថិជនជាង80%នាក់មិនមានអគ្គិសនីប្រើប្រាស់នៅក្នុងរដ្ឋភាគខាងត្បូងនិងពាក់កណ្ដាលអាត្លង់ទិចដោយឡែករដ្ឋបាលអាកាសចរសហព័ន្ធ FAA បានបញ្ជាឲ្យជើងហោះហើរត្រូវផ្អាកចេញដំណើរនៅអាកាសយានដ្ឋានក្នុងទីក្រុងញូវយ៉កវ៉ាស៊ីនតោនហ្វីឡាដែលហ្វៀអាត្លង់តានិងបាល់ទីម័រដោយសារព្យុះ មណាឡៃសារមន្ទីរសួនសត្វអង្ហែលទឹកនិងសេវាកម្មក្រុងនិងសហព័ន្ធផ្សេងៗទៀតនៅវ៉ាស៊ីនតោនក៏ត្រូវបានបិទមុនពេលកំណត់ផងដែរយោងតាមគេហទំព័រតាមដានជើងហោះហើរ Flyover ជើងហោះហើរអាមេរិកជាង2,300ត្រូវបានលុបចោលរួមទាំង95 ជើងនៅអាកាសយានដ្ឋានជាតិវ៉ាស៊ីនតោន Reagan ផងដែរខណៈជើងហោះហើរអាមេរិកចំនួន 6,800 ផ្សេងទៀតត្រូវបានពន្យាពេលមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education